អានេះទឹកពួកខ្ញុំដាក់ហូរចោល24ម៉ោងបងប្អូននេះអូទឹកដោះមានផ្លែបងប្អូននេះម្នាក់អាយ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 ម្នាក់ម្នាក់ទៅជុំវិញមិនកាច់កាច់យើណាងាប់អានេះគ្រាន់តែគ្របគ្របវាដេកបែកវាមកយប់សោះក៏វាចេញមកអញ្ចឹងដែរខែនេះខែប្រាំងឯខែ2ខែ2ថ្ងៃទី25គឺនៅសើមដោយសារតែខ្ញុំរៀបប្រព័ន្ធទឹកហ្នឹងគឺយកទឹកមកពីភ្នំឯង ហើយចការរបស់ខ្ញុំនេះខ្ទង់3ហិកតាមានមន់មានទានេះបងប្អូនមានដាំដំណាំផ្លែឈើចម្រុះមកជូរ36មុខផងផ្លែឈើបង្ការផងអូយច្រើនឥឡូវទៅមើលប្រព័ន្ធទឹកតិចបងប្អូននេះនេះនេះទាមានកងានកងាននេះចេះណាបងប្អូនវាការពីគ្នាវានោះកូនវានោះកូនវាពណ៌លឿងវាការពីកូនវាឃើញទេវាដើរមកជុំការពីកូនវានោះកូនវា អេឆ្ងល់ដែរកូនមកចេញមកពណ៌សអញ្ចឹងហើយដល់ពេលមេវាវាពណ៌លឿងពណ៌អីអានេះអត់បានទេណាណាគេមកផ្លែកមុខដេញហួរហ្មងនេះឥឡូវនេះប្រព័ន្ធទឹកឯងបងប្អូននេះអានេះខ្ញុំដាំដើមតរ៉េនដាំដើមតរ៉េនណាអានេះតរ៉េនវគ្គមុនប៉ុន្តែគ្រាន់ថាយើងអត់ដែរថែវាអានេះយើងចាប់ផ្ដើមដាក់ថែវាឲ្យល្អអញ្ចឹងបងប្អូននេះនេះទឹកចេញមក24ម៉ោងលើ24ម៉ោងហូរហូរចោលហ្មងមិនបាច់ចាំប្រើសាំងបាច់ចាំប្រើចំណាយថវិកាអីលើការបូមទឹកអីអត់ទេគឺទឹកយើងយកមកពីភ្នំឯងនេះហើយទីទៀតហ្នឹងគឺខ្ញុំចាប់ផ្ដើមដាក់អឺសក្រីសក្រីតាមរងមួយមួយរូបមួយមួយហ្មងដើម្បីព្រោះដោយសារអីសក្រីហ្នឹងគឺយើងដាំខែហ្នឹងអ្នកខ្លះគាត់ដាំអត់បានដោយសារយើងមានប្រព័ន្ធទឹកអឺធ្វើកសិកម្មគឺតើតែយើងព្យាយាមដាំដំណាំណាដើម្បីឲ្យវាវិលជុំយកមកផ្គត់ផ្គង់អាដំណាំធំធំបែបនេះបងប្អូននោះមន់មានអីចឹងណាបងប្អូននេះផ្លែទឹកដោះហ៎ផ្លែទឹកដោះមានផ្លែតែឥឡូវអឺមកខាងនេះវិញអានេះទឹកពួកខ្ញុំដាក់ហូរចោល24ម៉ោងបងប្អូននេះអូទឹកដោះមានផ្លែបងប្អូននេះអឺអូនៅខ្ចីអត់តន់ទុំផងអូផ្លែឡើងងាប់ដើមទូចមួយសោះផ្លែឡើងច្រើនណែដើមទូចមួយសោះនឹងផ្លែឡើងច្រើននេះបងប្អូននេះអានេះអាទឹកដោះរបស់យើងជំនាន់ពីមុនណាឥឡូវគេចេញទឹកដោះអាពណ៌លឿងនេះផ្លែអូយហើយអានេះធម្មជាតិ100%ណាតារ៉ាតារ៉ាអើយម្នាក់អាយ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 ម្នាក់ម្នាក់ទៅជុំវិញមិនកាច់កាច់យើណាងាប់អានេះគ្រាន់តែគ្របគ្របវាដេកបែកវាមកយប់សោះក៏វាចេញមកអញ្ចឹងដែរអញ្ចឹងបានថាសត្វណាស្រឡាញ់មនុស្សខ្លាំងឯងតរម្នាក់តរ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 អេឡើងហើយបងប្អូនឥឡូវខ្ញុំមានតែប៉ុណ្្នឹងគ្រាន់នាំមកបងប្អូនមើលចការហាងប្រព័ន្ធទឹកបេលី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 មកមកបងប្អូនមកមកមកបេលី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 អាយអូអឺវាតាក់គ្នាយ៉ាងអាអាបេលីនេះស្អាតណាស់បងប្អូនមានកូនវាមានផ្ទៃពោះហើយអឺអាហ្នឹងញ៉ៃញ៉ៃវាអញ្ចឹងឃើញទេខ្ញុំឃើញវារត់ឆ្ងាយឆ្ងាយខ្ញុំខ្លាចតែវានេះតែខ្លាចតែវាលូតកូនតែបងប្អូនតែវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនបាយបាយ។